នឹងនឹងមានបងយ៉ាងបងមិនដល់បងពីឡាឡា25 គាត់រត់ទៅថាជើគាត់ថារត់ចេញមកពីធ្វើការឆ្លៀករត់ថាវាបានវារត់បានតិចអងសុទ្ធតែសេវាពួកក្រុមហ៊ុនកាត់យើងបាន15000ប្រកាស4000ហើយចូលយើងអំណាចហ្គេផងណាដកឲ្យវាផងសរុបទៅចំណេញបាន5000ណាវិញមកចុះ ចាំគាត់ណាវាចេះតែយ៉ាងទៅពេលគឺបងទៅនេះធំសាំងណា ខ្ញុំថានៅពេលទៅកុំបាក់រត់ទៅប៉ះគេប៉ះឯងអស់លុយបងគេពីមុនចំណេញ ឥឡូវវាខ្លាំង ចា វាថាយកលុយទៅបងខ្លាំង តែចេញពីធ្វើការម៉ោង4ម៉ោងអីចឹងទៅក៏រត់ដល់ម៉ោង6 7 8អីបើចូលផ្ទះបានថ្ងៃណា80000 បាន 50000 ធំ ចា បានប៉ុណ្្នឹងរហូតអត់អីទេយើងរត់រួចខ្លួនហើយចំណេញខ្លះប៉ុន្តែបានទៅពីមុនទៅគាត់ចំណេញខ្លាំង100,000ឡើងលើហ្នឹងអូខេ ដល់ពេលវាថ្លៃចឹងចុះបាទគេរត់ទីគេមករតង់គេនោះគាត់ចេញទៅតែមួយផ្លែទេប្រហែលហើយ2ម៉ោងបានជិត50វាហៅយើងដល់ពេលចឹងទៅយើងមិនអស់ថ្លៃអាកាត់សេវាក្រុមហ៊ុនវាណា5000 10000 5000 10000 ពីណាទៅទីវាបាក់ ហើយបងថៃខ្ញុំរត់បានជាងខ្ញុំទៀតដោយសារខ្ញុំហើយខ្ញុំក៏ជើក៏រត់តែម៉ោង2ម៉ោង ចាក់អឺទៅស្គាល់ដល់អត់នេះតែ